ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនពីវិធីធ្វើបបោពតចាឲ្យមានរាជជាតិឆ្ងាញ់ចាវិធីធ្វើងាយងេងហើយឆាប់បានញ៉ាំមែនតើបបោពតរបស់នឹងខ្ញុំនេះគឺរៀងខុសគេបន្តិចបងប្អូនប្រតែនឹងខ្ញុំប្រើសាគូពណ៌បៃតងចាដើម្បីឲ្យមានពណ៌ស្អាតចាឥឡូវយើងមកមើលពីវិធីធ្វើទាំងអស់គ្នា ខ្ញុំមានពោតចំនួន3ផ្លែបងប្អូនអាចតច្រើនជាងនឹងក៏បានដែរហើយពោតនេះរៀបខ្ចីបន្តិចណាបងប្អូនបន្តមកទៀតខ្ញុំមានសកូពោបៃតងចំនួន6ស្លាប់ព្រាបាយបងប្អូនដាក់សកូសក៏បានដែរចាសកូសចំនួន100ក្រាមចាផ្ទីដងគឺនឹងខ្ញុំប្រើតែបន្តិចទេចាចំណាយទឹកគឺនឹងខ្ញុំប្រើចំនួន2លីត្រចាហើយបន្តមកទៀតមានអំបិលក៏ឡាស្លាប់ព្រាកាហ្វេឥឡូវយើងមកធ្វើការ បងចឹងទាំងអស់គ្នាខ្ញុំប្រើកំបတ်មកពីរប្រភេទនេះបងប្អូនចា៎ហើយយើងធ្វើការជុះវាស្ដាំងស្ដាំងចឹងមកចាជុះរោទដល់អស់ចឹងមកគឺបានហើយណាបងប្អូនចាឥឡូវនេះខ្ញុំមកជុះរោទដល់ហើយបន្តមកទៀតខ្ញុំធ្វើការយកសកូនឹងមកត្រាំទឹកបន្តិចចាគឺត្រាំយូរទេគឺនឹងខ្ញុំគ្រាន់តែលៀងលៀងឲ្យជ្រះបន្តិចណាបងប្អូនចាហើយយើងសម្រោះដាក់ក្រចែងសិនទៅចាហើយបន្តមកទៀតគឺយើងដាក់ចានធម្មតាវិញ ចា៎ឥឡូវយើងមកធ្វើការដាក់ដាំទឹកខ្ញុំមានទឹកចំនួន1លីត្រទៅណាបងប្អូនចា៎ហើយទឹកយើងនឹងជិតពុះហើយពេលដែលទឹកជិតពុះគឺអ្នកខ្ញុំដាក់ពោតចូលតែម្ដងចា៎ហើយបន្ទាប់មកគឺខ្ញុំដាក់សកស្អចូលចំនួន100ក្រាមចា៎អំពិលក្លាសស្លាបព្រាកាហ្វេបន្ទាប់មកយើងធ្វើការកោឲ្យបានសាប់ល្អទៅបងប្អូនចា៎ហើយបន្ទាប់មកគឺមានពពុះហ្នឹងបងប្អូនពេលដែលយើងដាក់ស្ងោរ ចាហើយយើងដោះពពុះនឹងចេញទៅប្រសថាពពុះនឹងច្រើនមែនតេនចាខ្ញុំដោះពី៣ដងបងប្អូនចាតម្រុំតែអស់តែយើងដោះប៉ុណ្្នឹងពពុះនៅទៅឡើងមកបន្តិចទៀតតែមិនអីទេប៉ុណ្្នឹងគឺតិចចាបន្ទាប់មកទៀតយើងធ្វើការចាក់ក្របសកូរបស់យើងចូលចាយើងធ្វើការចាក់អញ្ចឹងទៅហើយយើងធ្វើការគោឲ្យបានសប់ល្អបងប្អូនចាដើម្បីគុំឲ្យសកូនឹងคลោចទៅបានក្រោបបើសិនជាយើងអត់គោណាចាយើងលែងគោវាទៅ ចា៎ហើយបន្ទាប់មកយើងតាមរហូតដល់សក្តូជាមួយនឹងពោតរបស់យើងបានឆ្អិនណ៎ណាបងប្អូនសក្តូជាមួយនឹងពោតហ្នឹងគឺបានឆ្អិនប៉ុន្តែនឹងខ្ញុំត្រូវការរៀងខាប់ជាងនេះបន្តិចទៀតណាបងប្អូនចឹងគឺខ្ញុំដាក់រំងាស់រំងាស់បន្តិចទៅគឺបានណ៎ណាបងប្អូនចា៎នេះគឺនឹងខ្ញុំបានរំងាស់ថែមបន្តិចទៀតគឺប៉ុណ្្នឹងណាចា៎តែប៉ុណ្្នឹងគឺនឹងខ្ញុំយកហើយបើសិនជាបងប្អូនចង់បានប្របពោតពណ៌សបងប្អូនដាក់សក្តូពណ៌សទៅគឺថាមានរសជាតិឆ្ងាញ់ដូចគ្នា ព្រំតពណ៌ហ្នឹងខោសគ្នាបន្តិចណាបងប្អូនចា៎ហើយពណ៌ដែលនាងខ្ញុំធ្វើនេះស្រស់ស្អាតហើយគួរឲ្យចង់ញ៉ាំខ្លាំងមែនតேនបងប្អូនចារសជាតិវិញគឺឆ្ងាញ់ណាបងប្អូនចាហើយយើងបន្ថែមទឹកខ្ទិះបន្តិចមកចំណាយទឹកខ្ទិះគឺនាងខ្ញុំដាក់ទឹកខ្ទិះកំប៉ុងចាបើសិនជាបងប្អូនចង់យកទៅដាំឲ្យស្អិនហ្នឹងក៏បានដែរចាហើយឆ្ងាញ់ដូចគ្នាបងប្អូនចាតែប៉ុណ្្នឹងគឺរួចរាល់ហើយបងអែមរបស់នាងខ្ញុំណាចាពីវិធីធ្វើក៏ងាយស្រួលទៀតចា ចាអរគុណដល់បងប្អូនទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូមួយនេះហើយបងប្អូន completes <coughs> ជួយ like page follow page ឲ្យនឹងខ្ញុំម្នាក់មួយផងចាហើយនឹងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ